លើគ្រប់គ្រាដូចខ្លែចំមេលើមើលដូចចំណែកមើលទៅការស្លៀកពាក់ដូចជាលោឆាយខកាពីមុនចំពូរឿងខោខ្លីមើលដូចជាមេឈុំងុំរឿងកាន់តែធន់មិនគេនិយមស្លៀកខោរហែកកាប់មុនពេលឃើញដំបងកាប់មុនពេលឃើញដំបងឃើញគេស្លៀកពាក់តែម្នាក់ពីរនាក់ខ្ញុំមិនសូវជាចាប់អារម្មណ៍ឃើញគេស្លៀកខោរហែកខ្ញុំស្មានតែរស់ហើយខោប៉ុន្តែមានអីដែលតាមមកសម័យបែបថ្មីដែលគេនិយមចំមេលើគ្រប់គ្នាដូចខ្លែចំមេលើមើលដូចចំណែកមើលទៅការស្លៀកពាក់ដូចជាលោឆាយខោខាពីមុនចំពូរឿងខោខ្លីមើលដូចជាមេឈុំងុំរឿងកាន់តែធន់មិនគេនិយមស្លៀកខោរហែកចំមេលើមើលដូចចំណែកមើលទៅការស្លៀកពាក់ដូចជាលុយឆាយក៏ការពីមុនចំពូរឿងខោខ្លីមើលដូចជាមើលឈុំងុំនឹងកាន់តែធន់មិនគេនិយមស្លៀកខោរហែកកាប់មុនពេលឃើញដំបងកាប់មុនពេលឃើញដំបងឃើញគេស្លៀកពាក់តែម្នាក់ពីរនាក់ខ្ញុំមិនសូវជាចាប់អារម្មណ៍ឃើញគេស្លៀកខោរហែកខ្ញុំស្មានតែរស់ហើយខោប៉ុន្តែមានអីដែលតាមមកសម័យបែបថ្មីដែលគេនិយមមកខកខានពីបទចម្រៀងថ្មីថ្មីរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច